ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃអង្គារទី9មករាឆ្នាំ2018នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅក្រុមសហជីពក្រុងជួបជុំគ្នានៅមុខរូបសំណាកលោកជាវិជាក្នុងថ្ងៃខួបឆ្នាំទី14នៃការបាញ់សម្លាប់លោកប្រតិជនក្រុងបង្ហោះផ្កាយរណបមួយចំនួនដែលនឹងជួយដល់ការគ្រប់គ្រងរបស់ចិនលើដែនសមុទ្រដែលមានចំនួនហើយនៅក្នុងកម្មវិធី Hello VOA ពិសេសរបស់យើងនៅយប់នេះលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិនឹងពិភាក្សាអំពីបញ្ហារបស់ពលករចំណាក់ស្រុកក្រុមការបដិញ្ញាជួយដោះស្រាយរបស់មេដឹកនាំអាស៊ានសូមលោកអ្នកទូរស័ព្ទទៅលេខ012 51 51 94ដើម្បីចូលរួមលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អតីតប្រធានសហជីពសេរីកម្មករគឺលោកជាវិជាត្រូវបានឃាតករបាញ់សម្លាប់កាលពី14ឆ្នាំមុននៅក្បែររបងវត្តលង្កានៅទីក្រុងភ្នំពេញថ្ងៃទី22ខែមករាឆ្នាំ2018ខាងមុខជាខួបនៃការបាញ់សម្លាប់មេដឹកនាំសហជីពដ៏ល្បីល្បាញរូបនេះក្រុមសហជីពអ្នកគាំទ្រនិងសាច់ញាតិរបស់លោកជាវិជាដែលត្រូវឃាតករបាញ់នៅពេលលោកកំពុងអានកាសែតនៅតូបលក់កាសែតនោះក្រុមជួបជុំគ្នានៅមុខរូបសំណាករបស់លោកដើម្បីរំលឹកដល់វីរភាពនឹងទាមទារឲ្យមានការវេចមុខរកឃាតករពិតប្រាកដដែលបានសម្លាប់លោកកាលពី14ឆ្នាំមុនលោកនៅវណ្ណរិននៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញក្រុមសហជីពកម្មករនិងសាច់ញាតិរបស់អតីតប្រធានសហជីពសេរីកម្មករគឺលោកជាវិជាក្រុមនឹងជួបជុំគ្នានៅមុខរូបសំណាក់របស់លោកនៅចុងខែមករាខាងមុខដើម្បីធ្វើការគោរពវិញ្ញាណក្ខន្ធនិងរំលឹកដល់វីរភាពរបស់ប្រធានសហជីពដែលត្រូវបានឃាតករបាញ់សម្លាប់កាលពី14ឆ្នាំមុននេះបើយោងតាមការឲ្យដឹងរបស់តំណាងសហជីពគេរំពឹងថាយ៉ាងហោចណាស់មានក្រុមសហជីពអ្នកគាំទ្រនិងសាច់ញាតិរបស់លោកជាវិជាជាង150នាក់ចូលរួមក្នុងកម្មវិធីនៅមុខរូបសំណាក់របស់លោកក្បែរវិមានឯករាជ្យនៅព្រឹកថ្ងៃច័ន្ទទី22ខែមករានេះបើតាមការអះអាងរបស់លោកម៉ាន់សេងហៈអនុប្រធានសហជីពសេរីកម្មករលោកម៉ាន់សេងហៈបានប្រាប់ VOA នៅថ្ងៃអង្គារនេះផងដែរថាក្រៅពីការដាក់កម្រងផ្កាគរុបវិញ្ញាណខណ្ឌលោកជាវិជាក៏មានការអំពាវនាវឲ្យមានការពន្លឿនការស៊ើបអង្កេតនិងចាប់ជនដៃដល់ដែលសម្លាប់ប្រធានសហជីពដ៏ល្បីល្បាញនេះផងដែរយើងទៅគរុបជាធម្មតាទេប៉ុន្តែយើងនឹងមានការខ្លែងអំពាវនាវដល់រដ្ឋាភិបាលដើម្បីឲ្យពន្លឿននៃការស៊ើបអង្កេតឲ្យកាន់តែឆាប់ពីព្រោះយើងឃើញហើយរយៈពេល14ឆ្នាំមកដល់ថ្ងៃហ្នឹងគឺ14ឆ្នាំហើយឃាតករមិនត្រូវរកឃើញឡើយទេអញ្ចឹងយើងគាត់ថាឆ្លែងបន្តិចបន្តួចទេព្រោះយើងចង់បង្ហាញពីការទាមទារឲ្យរដ្ឋាភិបាលវិច្ឆិកមុខជនដាច់ដល់និងអ្នកនៅក្រៅខ្នងបាទលោកជាវិជាអតីតប្រធានសហជីពសេរីកម្មករដ៏ល្បីល្បាញត្រូវបានខ្មានកំភ្លើងសម្លាប់នៅព្រឹកថ្ងៃទី22ខែមករាឆ្នាំ2004កន្លងមកខណៈដែលលោកចូលទិញកាសែតនៅក្បែរវត្តលង្កាក្នុងក្រុងភ្នំពេញមួយសប្តាហ៍ក្រោយមកជនសង្ស័យពីររូបដែលក្រុមសង្គមស៊ីវិលហៅថាជាឃាតករសពនិមិត្តគឺលោកប៊ុនសំណាងនិងសុកសំអឿនត្រូវបានចាប់ខ្លួនក្រោយការឃុំខ្លួនជាច្រើនឆ្នាំប៊ុនសំណាងនិងសុកសំអឿនដែលគេជឿថាគ្មានទោសពៃត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក្រោមដីកាសម្រេចរបស់តុលាការកំពូលនៅចុងឆ្នាំ2013នាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃបានប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាការស៊ើបអង្កេតលើករណីឃាតកម្មរូបលោកជាវិជានៅតែបន្តមានក៏ប៉ុន្តែក្រុមមន្ត្រីជំនាញមិនទាន់បានទទួលតម្រុយថ្មីអ្វីនោះទេការនេះដោយសារតែសាក់សីមួយចំនួនបានភៀសខ្លួនទៅរស់នៅឯបរទេសនាយឧត្តមសេនីយ៍ខៀវសុភ័ក្របញ្ជាក់បន្ថែមយ៉ាងដូចនេះទោះយ៉ាងណាក៏ដោយក្នុងរឿងនេះក៏មិនទាន់បានអំពីការទៅមិនទាន់ជាបទក្នុងរឿងនោះទេហើយសូមឲ្យអ្នកណាដែលមានព័ត៌មានច្បាស់ណាច្បាស់លាស់ក្នុងសហការជាមួយស្វ័យបកកាយយើងដែរហ្នឹងហើយស
ុំកុំឲ្យបញ្ហានឹងកើតរៀនរាល់ឆ្នាំដល់ឆ្នាំថ្ងៃនឹង20ផ្លែនេះចាប់ផ្ដើមឬ2-3រៀនមកដែរក៏ដែរស្របពេលដែលក្រុមសហជីពនិងអ្នកគាំទ្ររបស់លោកជាវិជារៀបចំរំលឹកខួបនៃការបាញ់ប្រហារលើរូបលោកនៅថ្ងៃទី22ខែមករាតុលាការក្រុងភ្នំពេញបានចេញនៃការកោះហៅលោកជាមនីប្អូនប្រុសបង្កើតរបស់លោកជាវិជាឲ្យចូលបង្ហាញខ្លួននៅថ្ងៃដដែលនោះដែរលោកជាមនីអតីតប្រធានសហជីពសេរីកម្មករដ៏សកម្មបានរងនៅបណ្ដឹងនិងទាមទារសំណងជាទឹកប្រាក់1លានដុល្លារអាមេរិកចំពោះការបញ្ចេញមតិផ្ទាល់ខ្លួនរបស់លោកជុំវិញការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបលើទំនិញដែលនាំចេញពីប្រទេសកម្ពុជា VOA មិនអាចទំនាក់ទំនងលោកជាមនីដើម្បីសុំការអធិប្បាយបានទេនៅថ្ងៃអង្គារនេះយ៉ាងណាក្ដីលោកម៉ាន់សេងហាអនុប្រធានសហជីពសេរីកម្មករបញ្ជាក់ថានោះគឺគ្រាន់តែជាការបញ្ចេញមតិផ្ទាល់ខ្លួនរបស់លោកជាមនីនោះទេហើយការសម្រេចដាក់ទណ្ឌកម្មឬមិនដាក់ទណ្ឌកម្មគឺជាសិទ្ធិរបស់ក្រុមប្រទេសនៃសហភាពអឺរ៉ុបឯណោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីលើក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណគម្រោងរបស់ខេត្តចិនមួយដើម្បីបង្ហោះផ្កាយរណបចំនួន10ទៅលើសមុទ្រដែលមានចំនួនដែលនឹងចាប់ផ្ដើមនៅឆ្នាំក្រោយនោះនឹងជួយត្រួសត្រាយផ្លូវឲ្យចិនស្វែងរកធនធានធម្មជាតិសំខាន់ៗហើយនឹងធ្វើឲ្យមានប្រតិកម្មរហ័សទៅលើចលនានាវាបរទេសនានាដែលនឹងជួយឲ្យចិននាំមុខរដ្ឋាភិបាលអាស៊ានចំនួន5ផ្សេងទៀតលោក Ralph Channing រាយការណ៍ជូន VOA ពីទីក្រុងតៃប៉េកញ្ញាស្រីអ្នកកណាសូមជួនសេចក្តីប្រែសម្រួលវិទ្យាស្ថានត្រួតពិនិត្យដោយផ្កាយរណបសានយ៉ាននៅក្នុងខេត្តដីកោះហៃណានមានគោលបំណងចង់បង្ហោះផ្កាយរណបពីឆ្នាំ2019ដល់ឆ្នាំ2021នេះបើយោងតាមទីភ្នាក់ងារព័ត៌មានផ្លូវការរបស់រដ្ឋស៊ីនហួរដែលបានរាយការណ៍ការពីខេត្តធ្នូការសាយនេះបានសរសេរថាការបង្ហោះទាំងនេះនឹងជួយដល់ការត្រួតពិនិត្យពីចម្ងាយនៅលើដែនសមុទ្រចិនខាងត្បូងដែលមានចំនួននិងអាចផ្ដិតយករូបភាពនានាពេញ24ម៉ោងអ្វីដែលសំខាន់បំផុតគឺចិនសង្ឃឹមថានឹងអាចរកឃើញប្រភពធនធានត្រីនៅក្នុងសមុទ្រដែលមានទំហំ 3.5 គីឡូម៉ែត្រការ៉េមុនគេនេះបើយោងតាមក្រុមអ្នកវិភាគដែលបានថ្លែងឲ្យដឹងចិនក៏ប្រហែលប្រើប្រាស់ផ្កាយរណបទាំងនោះដើម្បីតាមដានឲ្យបានរហ័សទៅលើអ្វីដែលបណ្ដាប្រទេសផ្សេងទៀតធ្វើនៅក្នុងសមុទ្រនោះហើយចំណុចមួយដែលអាចទៅរួចផងដែរគឺផ្កាយរណបទាំងនោះអាចនឹងជួយបន្ថែមឥទ្ធិពលផ្នែកយោធាចិនទាមទារប្រមាណ 90% នៃដែនសមុទ្រដោយផ្អែកទៅលើកំណត់ត្រាប្រវត្តិសាស្ត្រលោក Alexander Huang សាស្ត្រាចារ្យផ្នែកសិក្សាយុទ្ធសាស្ត្រនៅឯសាកលវិទ្យាល័យតាមកាំងនៅកោះតៃវ៉ាន់បានថ្លែងថា Probably it want to make sure thatthey have a so-called situation awareness in the region or better situation ចិនប្រហែលជាចង់ធ្វើឲ្យប្រកាសថាពួកគេគ្រប់គ្រងស្ថានភាពនៅក្នុងតំបន់ឬគ្រប់គ្រងស្ថានភាពនៅទីនោះឲ្យបានល្អជាងមុនពួកគេអាចត្រួតពិនិត្យសកម្មភាពដឹកជញ្ជូនត្រីធម្មពលឬសូម្បីតែសកម្មភាពយោធាផងដែរប្រទេសប៊្រុយណេម៉ាឡេស៊ីវៀតណាមឥណ្ឌូនេស៊ីនិងហ្វីលីពីនទាមទារផ្នែកខ្លះនៃសមុទ្រចិនខាងត្បូងប្រឆាំងនឹងចិនបណ្ដាប្រទេសអាស៊ីអាគ្នេយ៍កាន់តែប្រយ័ត្នប្រយែងចំពោះចិនប្រទេសដែលទៀមទាដែលមានបច្ចេកវិទ្យានិងយោធាទំនើបជាងគេបំផុតចាប់តាំងពីឆ្នាំ2010ខណៈពេលដែលចិនឡើងទៀមទាយកកូនកោះតូចៗក្នុងគោលបំណងការពារប្រទេសក្នុងចំណោមផ្កាយរណបដែលនឹងត្រូវពង្រាយពីខេត្តហៃណានផ្កាយរណបចំនួន6គឺជាផ្កាយរណបអបតិចដែលអាចប្រើប្រាស់ពន្លឺនៅក្នុងលំហអាកាសដើម្បីបញ្ជូនទិន្នន័យដោយប្រើប្រាស់ប្រព័ន្ធ wireless ទៅកាន់បណ្ដាញទូរគមនាគមន៍និងបណ្ដាញកុំព្យូទ័រផ្កាយរណបចំនួន2គឺជាផ្កាយរណបពណ៌ដែលអាចពិភាក្សាទៅលើភាគល្អិតនៅក្នុងរូបភាពដែលមានលក្ខណៈស្មុគស្មាញបានដើម្បីស្វែងរកវត្ថុឬចាប់យកប្រតិបត្តិការនានាចំណែកឯផ្កាយរណប2ទៀតគឺជាផ្កាយរណបប្រភេទ SAR ដែលមានរ៉ាដាអាចប្រើប្រាស់ដើម្បីពិនិត្យមើលរូបភាព 3D បានឥណ្ឌាកាលពីឆ្នាំ2016ក្រុងនឹងផ្តល់ឧបករណ៍រូបភាពមួយដល់វៀតណាមដែលអាចមើលឃើញរូបភាពនានាពីផ្កាយរណបសង្កេតការរបស់ឥណ្ឌាក្រុមអ្នកជំនាញបានថ្លែងថាបណ្ដាប្រទេសផ្សេងៗដែលទាមទារដែនសមុទ្រចិនខាងត្បូងមិនមានអ្វីប្រៀបនឹងផែនការរបស់ចិននោះទេ
ចិនបាននាំមុខបណ្ដាប្រទេសទាមទារដែនសមុទ្រដទៃទៀតខាងផ្នែកបច្ចេកវិទ្យាក្នុងដែនសមុទ្រកាលពីឆ្នាំមុនចិនបានប្រើប្រាស់នាវាខួងបាក់សមុទ្រដ៏ធំមួយដែលមានប្រយោជន៍ក្នុងការចាក់ដីពង្រីកកោះហើយចិនក៏បានបង្កើតឧបករណ៍មួយចូលក្នុងសមុទ្រជ្រៅដើម្បីស៊ើបយកការផងដែរក្រុមអ្នកវិទ្យាសាស្ត្រចិនកំពុងធ្វើការដាច់ដោយឡែកមួយទៀតទៅលើបណ្ដាញសង្កេតការណ៍ក្រោមទឹកសមុទ្រដែលបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដែលទាមទារដែនសមុទ្រកំពុងរុករកប្រេងនិងឧស្ម័នធម្មជាតិបំរុងលោកធឹមសាក់ឆាលឹមផាឡានុផាប់អ្នកជំនាញខាងតំបន់អាស៊ីអាគ្នេយ៍មកពីវិទ្យាស្ថានអ៊ីសេះយូសុហ្វអ៊ីសាក់នៅក្នុងប្រទេសសង្ហបុរីបានថ្លែងថា That's the new kind of warfare in 21st century by technology.Certainly they want to control South China Sea as part of their strategy. នេះគឺជាសង្គ្រាមប្រភេទថ្មីមួយនៅក្នុងសតវត្សទី21ដោយប្រើប្រាស់បច្ចេកវិទ្យាច្បាស់ណាស់ពួកគេចង់គ្រប់គ្រងទៅលើសមុទ្រចិនខាងត្បូងជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់ពួកគេក្នុងការប្រឆាំងនឹងសហរដ្ឋអាមេរិកនេះតែងតែជាយុទ្ធសាស្ត្រអាទិភាពសម្រាប់ចិននាយកវិទ្យាស្ថានហៃណានដកស្រង់ដោយទីភ្នាក់ងារព័ត៌មានសិនហួរបានថ្លែងថាកាយរណបទាំងនោះនឹងជួយដល់ការឆ្លើយតបបន្ទាន់នៅឯសមុទ្រហើយនឹងផ្ដល់ការគ្រប់គ្រងផ្នែកវិទ្យាសាស្ត្រដល់ឥទ្ធិពលសេដ្ឋកិច្ចរបស់រដ្ឋាភិបាលក្រុងប៉េកាំងទៅលើតំបន់អាស៊ីអាគ្នេយ៍ចិនបានហៅគំនិតព្រួយបារម្ភនេះថាជាវិធីសូត្រក្នុងដែនសមុទ្រសតវត្សទី21លោកយុនសុនសហការីជាន់ខ្ពស់សម្រាប់កម្មវិធីអាស៊ីបូព៌ានៅឯវិទ្យាស្ថានស្ទីមសិននៅក្នុងសហរដ្ឋអាមេរិកបានថ្លែងថាខ្ញុំអាចនិយាយបានថាវាគឺជាការបកស្រាយដ៏ល្អបំផុតអំពីការប្រើប្រាស់ផ្កាយរណបទាំងនោះបណ្ដាប្រទេសដទៃទៀតនឹងបារម្ភថានៅពេលដែលឧបករណ៍ឆ្លប់យកការទាំងនោះត្រូវបានបង្កើតឡើងនោះនឹងមិនធានាថាចិននឹងមិនប្រើប្រាស់ឧបករណ៍ទាំងនោះក្នុងគោលបំណងយោធាឬគម្រាមកំហែងនោះទេប៉ុន្តែវិធានការនិងហេតុផលដែលបានលើកឡើងគឺស៊ីសង្វាក់នឹងគំរូចិនដែលបានប្រើប្រាស់ហេតុផលវិទ្យាសាស្ត្រនិងស៊ីវិលដើម្បីពង្រឹងការគ្រប់គ្រងរបស់ចិនទៅលើសមុទ្រចិនខាងត្បូងផ្កាយរណបដែលស្នើដោយចិនទាំងនោះអាចងាយស្រួលក្នុងការតាមដានមជ្ឈជាតិខណៈពេលដែលចិនពិបាករកកន្លែងចាប់ត្រីបានច្រើននេះបើយោងតាមក្រុមអ្នកវិភាគត្រីរាប់លានតោននឹងពី 20 ទៅ 50% នៃប្រាក់ចំណេញបានបាត់បង់នៅក្នុងសមុទ្រចិនខាងត្បូងនេះបើយោងតាមមូលនិធិសត្វព្រៃពិភពលោក World Wildlife Fund ដែលបានលើកឡើងកាលពីឆ្នាំ2015ការនេសាទហួសប្រមាណការធ្លីប្រេងពីនាវាពាណិជ្ជកម្មនិងការរានដីបានធ្វើឲ្យប៉ះពាល់ដល់ធនធានមច្ឆជាតិផ្កាយរណបទាំងនោះក៏គួរតែអាចចាប់បាននៅរូបភាពសាងសង់កូនកោះប្រមាណ500នៅលើសមុទ្រនោះនេះបើយោងតាមលោកខាសេយើសាស្ត្រាចារ្យកិត្តិយសផ្ដោតទៅលើតំបន់អាស៊ីអាគ្នេយ៍នៅឯសាកលវិទ្យាល័យ New South Wales នៅក្នុងប្រទេសអូស្ត្រាលីបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ក៏ដូចជាកោះតៃវ៉ាន់ដែលនៅក្បែរនោះនិងជាភាគីទាមទារដែនសមុទ្រផងដែរនោះបានគ្រប់គ្រងកូនកោះជាច្រើនទាំងនោះប៉ុន្តែចិនបានទាមទារថាកូនកោះទាំងអស់នោះគឺជារបស់ខ្លួនផ្កាយរណបមួយចំនួនអាចជួយដល់ប្រតិបត្តិការយោធានិងអាចស្វែងរកនាវាជ្រុំមុជទឹកដែលលាក់ខ្លួនលោកសេយើបានថ្លែងថាChina with its communications that are already established an ability to respond immediately very very quickly to anything that threatens its interest or wants to take actions about in the western world some of the most highly classified វាផ្ដល់សមត្ថភាពដល់ចិនដែលមានការប្រស្រ័យតាក់ទងរួចស្រាប់ទៅហើយក្នុងការឆ្លើយតបភ្លាមៗយ៉ាងឆាប់រហ័សទៅកាន់អ្វីគ្រប់យ៉ាងដែលគម្រាមកំហែងផលប្រយោជន៍របស់ខ្លួនឬប្រសិនបើចិនចង់ធ្វើសកម្មភាពអ្វីមួយនៅលោកភាគខាងលិចព័ត៌មានសម្ងាត់បំផុតគឺរូបភាពលំហរបស់អាមេរិកពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកខេណា VOA បាទតទៅនេះជាកម្មវិធី Hello VOA ពិសេសនៅយប់ថ្ងៃអង្គារបាទនៅយប់នេះលោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិអញ្ជើញមកកាន់បន្ទប់ផ្សាយរបស់យើងនៅក្នុងរដ្ឋធានី Washington ដើម្បីពិភាក្សាអំពីបញ្ហារបស់ពលករចំណាក់ស្រុកក្រោមការបដិញ្ញាជួយដោះស្រាយរបស់មេដឹកនាំអាស៊ានហើយលោកខេមរាជាអ្នកសម្របសម្រួលកម្មវិធីនៅយប់នេះក៏ប៉ុន្តែមុននឹងប្រគល់កម្មវិធីនេះជូនលោកសុកកាមេរ៉ាខ្ញុំសូមរំលឹកអស់លោកអ្នកនាងថានៅក្រោយកម្មវិធី Hello VOA លោកឈឹមសុមេតនឹងនាំមកជូនលោកអ្នកនៅព័ត៌មានសង្ខេបបញ្ចប់បាទសូមជើញលោកសុកកាមេរ៉ានិងស្វាគមន៍លោកសីមូសុខួរបាទបាទសូមអរគុណច្រើនលោកបុរិសីបាទប្រិមិត្តអស់លោកអ្នកស្ដាប់ដូចបានជម្រាបអំពីប្រធានបទហើយនឹងវាគ្មិនដែលអញ្ជើញមកដោយផ្ទាល់នៅក្នុងបន្ទប់ស្ទូឌីយោនេះមានការពិភាក្សាអំពីបញ្ហាពលករចំណាក់ស្រុកហើយនឹងការបដិញ្ញាចិត្តរបស់មេដឹកនាំអាស៊ានដូចបានជ្រាបស្រាប់ហើយកាលពីសប្តាហ៍មុនមានការពិភាក្សាគ្នាខ្លះប៉ុន្តែឥឡូវយើងនឹងចូលទៅកាន់ចំណុចលម្អិតបន្ថែមទៀតបាទអញ្ចឹងដោយសារពេលវេលាដល់ទីដូចថាក
ការចាប់ផ្ដើមតែប៉ុណ្ណេះសូមអនុញ្ញាតជំរាបសួរលោកស្រីមុខសុខសូមជំរាបសួរបាទបាទសូមអរគុណច្រើនដែលលោកស្រីអញ្ជើញចូលរួមនៅក្នុងការពិភាក្សាគ្នានេះដើម្បីនឹងជំរាបជូនអស់លោកអ្នកស្ដាប់បន្ថែមទៀតអំពីបញ្ហាពលករចំណាក់ស្រុកហើយនឹងការបដិញ្ញារបស់មេដឹកនាំអាស៊ានទៅលើការធ្វើការដំណោះស្រាយទៅលើបញ្ហាផ្សេងៗរបស់ពលករចំណាក់ស្រុកឥឡូវមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់ហើយនឹងដូចថាជូនកម្មវិធីនេះទៅដល់អស់លោកអ្នកដែលកំពុងត្រៀមរៀបចំសួរសំណួរតាមទូរស័ព្ទក៏ដូចតាម Facebook អីសូមអញ្ជើញលោកស្រីមូសុខហួរដើម្បីជម្រាបត្រួសត្រាសអំពីបញ្ហារបស់ពលករចំណាក់ស្រុកហើយនឹងដូចថាការដោះស្រាយជាបន្តបន្ថែមលំអិតថែមទៀតទៅដល់ដូចថាមេដឹកនាំអាស៊ានដែលមានការបដិញ្ញាចិត្តនោះបាទសូមអញ្ជើញចាសសូមអរគុណជាបឋមខ្ញុំប្រកាសរបស់ខ្ញុំសូមក្រាបថ្វាយបង្គំព្រះធរណធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈហើយជាពិសេសទៅទៀតនេះគឺសូមជម្រាបសួរដល់បងប្អូនក្មេងៗជាពលករចំណាក់ស្រុកទាំងនៅប្រទេសអាស៊ានទាំងមូលមុននឹងបន្តទៅទៀតនេះខ្ញុំសូមរំលឹកជាថ្មីម្ដងទៀតថាហេតុអ្វីបានជាយើងលើករឿងពលករចំណាក់ស្រុកម្ដងហើយម្ដងទៀតនេះគឺសំខាន់ណាស់ពីព្រោះបើសិនជាយើងនិយាយអំពីពលករចំណាក់ស្រុកទី1យើងត្រូវគិតថានៅក្នុងតំបន់អាស៊ានមានពលករចំណាក់ស្រុក100,000,000នាក់ចានៅក្នុងចំណោម100,000នាក់ហ្នឹងគឺ700,000នាក់គឺជាពលករចំណាក់ស្រុកនៅមកពីអាស៊ានតំបន់អាស៊ានខ្លួនឯងនឹង10ប្រទេសហ្នឹងហើយនៅក្នុងចំណោម700,000នាក់ដែលជាពលករចំណាក់ស្រុកនៅអាស៊ានហ្នឹងគឺមានពលករខ្មែរយើងមានប្រហែលជាង100,000នាក់ហើយតែអញ្ចឹងទីចំនួនទី2គឺពលករចំណាក់ស្រុកគឺជាសរសៃឆ្អឹងខ្នងនៃសេដ្ឋកិច្ចប្រទេសជាតិនេះមួយនេះមួយជាពិសេសដល់តំបន់អាស៊ានទាំងមូលនេះចាបើយើងគិតមើលបើសិនជាអត់មានពលករចំណាក់ស្រុកនៅអាស៊ានទេប្រជាពលរដ្ឋនៅអាស៊ានខ្លួនឯងនេះការងាររបស់ពលករចំណាក់ស្រុកនេះប្រជាពលរដ្ឋរបស់គេអត់ធ្វើទេដូចជាការលីសែងដូចជាការបោះសម្អាតដូចជានៅក្នុងនេសាទថ្មីថ្មីនេះយើងឃើញថាពលករចំណាក់ស្រុកយើង4រូបនៅតាមនេសាទនោះបានស្លាប់ដោយសារមានការបុកកប៉ាល់ចា៎នេះគឺជាការស្រែកសង្វែកណាគួរឲ្យអាណិតអាសូរណាអញ្ចឹងយើងត្រូវនិយាយអំពីសេដ្ឋកិច្ចរបស់អាស៊ានបើសិនជាអត់មានពលករចំណាក់ស្រុកដែលអត់មានជំនាញទេដែលមកពីប្រទេសកម្ពុជាយើងជាដើមនោះគឺសេដ្ឋកិច្ចរបស់អាស៊ានដូចជានៅប្រទេសថៃជិតខាងយើងនេះម៉ាឡេស៊ីក្តីចាសិង្ហបុរីក៏អញ្ចឹងដែរក៏យូគីក៏មានបញ្ហាសេដ្ឋកិច្ចរបស់គេដែរនៅក្នុងមួយឆ្នាំនេះគឺថាពលករចំណាក់ស្រុកនៅប្រទេសកម្ពុជានៅប្រទេសអាស៊ានដែលផ្ញើលុយមកប្រទេសខ្លួនវិញគឺប្រទេសខ្មែរយើងមានទៅដល់ប្រហែលឡើងទៅដល់$1,000,000សហរដ្ឋអាមេរិកចាចឹងយើងត្រូវតែនិយាយអំពីសិទ្ធិជាមនុស្សរបស់ពលករចំណាក់ស្រុកបើយើងនិយាយអំពីសិទ្ធិជាមនុស្សយើងនិយាយអំពីសិទ្ធិក្នុងសេវាទទួលបានសេវាសង្គមសិទ្ធិទទួលបាននៅសេវាសុខភាពការអប់រំសិទ្ធិនៅក្នុងទទួលបានសេវាច្បាប់ពេលណាមានប្រឈមមុខនឹងច្បាប់ហើយនឹងសំខាន់បំផុតគឺត្រូវតែនិយាយអំពីសិទ្ធិនយោបាយរបស់ពលករចំណាក់ស្រុកដែរបាទចា៎បាទសូមអរគុណច្រើនលោកស្រីមូសុខហួរបាទអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VOA បាទប្រិមិត្តអស់លោកអ្នកស្ដាប់នេះជាកម្មវិធី Hello VOA មានការពិភាក្សាពីបញ្ហាពលករចំណាក់ស្រុកហើយនឹងការបដិញ្ញាចិត្តរបស់ក្រុមមេដឹកនាំអាស៊ាន10ប្រទេសហើយក្នុងនោះមានកម្ពុជាជាសមាជិកមួយផងដែរនៅក្នុងការចូលរួមការសម្រេចចិត្តបែបនេះហើយលោកស្រីមូសុខួរជាអនុប្រធានគណៈបកសង្គ្រោះជាតិហើយនឹងជាអ្នកតំណាងរាស្ត្រអញ្ជើញចូលរួមជាវាគ្មិននៅរាត្រីនេះសូមលោកអ្នកត្រៀមសំណួរឬថាចូលរួមតាមទូរស័ព្ទលេខ012 51 51 94និងតាមរយៈទំព័រ Facebook ដោយផ្ទាល់មកកាន់កម្មវិធី Hello VOA បាទឥឡូវមុននឹងទទួលសំណួរពីលោកអ្នកស្ដាប់លោកស្រីមូសុខួរបានបញ្ជាក់ខ្លះៗអំពីបញ្ហាថាពលករចំណាក់ស្រុកជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចហើយមួយទៀតគួរតែទទួលបានសេវាកម្មជាច្រើនទាំងសិទ្ធិមនុស្សសេវាកម្មសង្គមសុខភាពច្បាប់អីផ្សេងផ្សេងខ្ញុំចង់លើកបញ្ហាពីរឿងដូចថាសុខភាពដូចថាបញ្ហាសុខភាពហើយនឹងការជួញដូរឬក៏ការដែលរឿងសិទ្ធិមនុស្សសិទ្ធិនៃការធ្វើចរាចរណ៍ហ្នឹងតើមានការប្រឈមមុខប៉ុណ្ណាទៅធ្ងន់ធ្ងរប៉ុណ្ណាអំពីការជួញដូរមនុស្សក្តីជួញដូរពលកម្មពលករនឹងក្តីហើយនឹងបញ្ហាសុខភាពក្តីតើពួកគាត់
មានការយកចិត្តទុកដាក់យ៉ាងណាទោះបីជាមេដឹកនាំអាស៊ានបានបដិញ្ញាចិត្តអំពីរឿងនេះហើយប៉ុន្តែមានអ្វីកើតឡើងឬថាជាបញ្ហាលំអិតបន្ថែមទៀតយើងនឹងទៅចែកពីបញ្ហាផ្សេងៗទៀតទៅពេលក្រោយចឹងសូមជួយបញ្ហាដែលមាននៅចំពោះពលករចំណាក់ស្រុកនោះគឺយើងត្រូវចាប់ផ្ដើមតាំងពីមុនពលកររបស់យើងចំណាក់ស្រុកទៅទៀតពីព្រោះយើងមានពលករចំណាក់ស្រុកនោះមានយ៉ាងតិចណាស់3ប្រភេទប្រភេទទី1គឺចំណាក់ស្រុកដោយស្របច្បាប់ដោយមានការឯកភាពគ្នារវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលតាមកិច្ចព្រមព្រៀងអនុសារណៈហើយទៅតាមនឹងគឺថាមានអាចមានការទទួលការការពារបានពីព្រោះទៅដល់ស្របច្បាប់ឯកសារអីមានស្របច្បាប់ទោះបីអញ្ចឹងក៏ដោយក៏នៅតែមានក្រុមហ៊ុនដែលធ្វើជាឈ្មោះនឹមដែលមានឈ្មោះកណ្ដាលពេលណាមានឈ្មោះកណ្ដាលគឺពេលនោះគឺមានអំពើពុករលួយហើយពេលនោះមានការកេងប្រវ័ញ្ចពីថវិការបស់ពលករចំណាក់ស្រុករបស់យើងដូចជាឧទាហរណ៍ធ្វើអ្វីមួយកេងប្រវ័ញ្ចហ្នឹងឯកសារទោះបីជានៅពេលនេះនៅប្រទេសជាមួយនៅប្រទេសថៃមានការកើនឡើងកែលម្អច្រើនណាស់ក្នុងការពន្យឺនឯកសារលក្ខណៈហ្នឹងប៉ាសពតអីវីសាអីអីហ្នឹងក៏នៅតែមានការយឺតពីព្រោះចំនួននៃពលករវាធំធេងពេកដូច្នេះយើងឲ្យគេពេលនោះឆ្លៀតមានអ្នកឆ្លៀតគឺថាអ្នកជំនួយកណ្ដាលជួយរត់ការនៅតែមានអញ្ចឹងចាសំខាន់មួយទៀតគឺយើងមើលថាពលករចំណាក់ស្រុកខ្លះគាត់មានឯកសារតែមិនគ្រប់គ្រាន់ណាគាត់ចេញទៅប៉ុន្តែវាគាត់ទៅជាមិនមែនជាពលករចំណាក់ស្រុកទេដល់ពេលនោះគាត់ត្រូវតែរៀបចំឯកសារឲ្យខ្លាយទៅជាពលករចំណាក់ស្រុកប្រទេសថៃគេបានរៀបចំឲ្យបានស្រួលច្រើនដែរក៏ប៉ុន្តែនៅតែយឺតអញ្ចឹងហើយសំខាន់បំផុតគឺអ្នកដែលអត់មានឯកសារអីទាំងអស់គឺចំនួននោះធំណាស់ចាប្រហែលជា 70% នៃចំនួននៃពលករចំណាក់ស្រុកនៅប្រទេសថៃនៅម៉ាឡេស៊ីតែនៅក្នុងផ្សារងងឹតតែម្ដងដែលលោកខេមរាលើកមកហ្នឹងហើយគឺជាបញ្ហារបស់បងប្អូនជាពលករចំណាក់ស្រុកវាចូលនៅក្នុងផ្សារងងឹតនៃការជួញដូរពលកម្មវាបើសិនជាស្ត្រីវាជួញដូរពលកម្មហើយជួញដូររហូតទៅដល់ប៉ះពាល់ទៅដល់ភេទរបស់ស្ត្រីទៅទៀតពួកគាត់នឹងប្រឈមមុខយ៉ាងម៉េចនៅពេលដែលជួបបញ្ហាអញ្ចឹងហើយដំណោះស្រាយយ៉ាងណាអាចនឹងពឹងអ្នកណាអាចជួយបានបើសិនជាមានការជួញដូរឬក៏ប្រឈមបញ្ហានោះអញ្ចឹងហើយបានជាយើងត្រូវតែនិយាយអំពីការទទួលខុសត្រូវរបស់រដ្ឋាភិបាលនៃប្រទេសអាស៊ានទាំងមូលទី1យើងក៏ត្រូវតែប្រទេសដែលទទួលពលករចំណាក់ស្រុកហើយត្រូវនៅតាម ILO គឺគេបានឯកភាពគ្នាជាច្បាប់ថាពលករចំណាក់ស្រុកគឺទី1ត្រូវតែគិតថាជាមនុស្សណាពលករចំណាក់ស្រុកទោះបីជាមានឯកសារក៏ដោយអត់ឯកសារក៏ដោយនៅពេលដែលទទួលរងគ្រោះនៅក្នុងឧទាហរណ៍តាមផ្លូវភេទទៅតាមផ្លូវរាងកាយឬក៏ការសេដ្ឋកិច្ចគឺត្រូវតែទី1ពេលនឹងចាប់គ្នាដាក់គុកលក្ខណៈនេះត្រូវគោរពថានេះគឺជាគាត់ជាមនុស្សសិនចាបញ្ហានេះគឺដោយសារពលករទាំងនោះអត់ចូលទៅតាមប្រព័ន្ធនៃភាពស្របច្បាប់ដូច្នេះបើសិនជាមានការរំលោភបំពានជាពិសេសថៅកែមិនសងប្រាក់ខែប្រាក់ឈ្នួលឬមួយក៏កេងប្រវ័ញ្ចធ្ងន់ធ្ងរណាចានឹងគឺគាត់អត់មានសេវាគាត់អត់មានអ្នកណាជួយទេហើយគាត់អត់ហ៊ានទៅមិនដឹងទៅរកអ្នកណាជួយបើសិនជាចឹងដូចថាជាសហជីពអីតើអាចគេអាចបង្កើតនៅទីនោះបានទេឬក៏មានដូចថាម្នាក់ណាដែលអាចឈរជាតំណាងបាននេះនៅក្នុងរោងចក្រផ្សេងៗនៅទីនោះតាមលោកស្រីបានសង្កេតឃើញនៅទីនេះគឺថាត្រូវតែមានតួនាទីសំខាន់ណាសួរតួនាទីសំខាន់ទីគឺរឿងទី1គឺរដ្ឋាភិបាលរបស់យើងគឺស្ថានទូតរបស់យើងកុងស៊ុលរបស់យើងត្រូវតែជាតំណាងនៃពលរដ្ឋរបស់យើងបញ្ហានៅកុងស៊ុលនិងក្នុងអំបាសាដនោះគឺថាអ្នកងារតិចពេកមន្ត្រីតិចពេកកន្លែងខ្លះមានម្នាក់2នាក់3នាក់4នាក់តែចំនួនពលករចំណាក់ស្រុកមានរហូតទៅដល់រាប់ម៉ឺននាក់ណាហើយទី2ពលករចំណាក់ស្រុករបស់យើងលោកមិនដឹងជួនណាហ្នឹងមិនដឹងថាទៅកុងស៊ុលខ្មែរយើងនៅរបៀបណាផងគាត់នៅឆ្ងាយណាហើយទី3គឺថាគាត់ភ័យខ្លាចគឺបាត់ខ្លួនតែម្ដងនឹងធ្ងន់គូណាចឹងហើយបានជានៅក្នុងកកតាសញ្ញារបស់ ILO តែត្រូវតែគោរពនោះគឺថាត្រូវតែមានការបង្កើតឲ្យមានសហជីពក៏ប៉ុន្តែប្រទេសតែទទួលយកពលករចំណាក់ស្រុកគេមិនចង់ឲ្យមានការបង្កើតឲ្យមានសហជីពទេពីព្រោះមិនមានន័យថាគឺសហជីពមានន័យថាការពារប្រយោជន៍ពលករ
ហ្នឹងហើយអញ្ចឹងហើយបានជាពេលយើងរដ្ឋាភិបាលណាមួយក៏ដោយចុះហត្ថលេខាកិច្ចព្រមព្រៀងគឺត្រូវតែធានាគោរពអ្វីដែលជាគោលការណ៍នៅ ILO គឺពលកររបស់យើងគឺមើលនៅក្នុងលក្ខខណ្ឌការងារព្រមទាំងការបង្កើតឲ្យមានសហជីពព្រមទាំងពលកររបស់យើងមានតំណែងនៅក្នុងកន្លែងដែលធ្វើការជាពិសេសហើយនៅមានការទំនាក់ទំនងហើយមានការការពារសហជីពទាំងអស់នោះឲ្យទៅមានជាការគោរពតាម ILO ក៏ប៉ុន្តែប្រទេសដែលទទួលពលករគឺមិនចង់ឲ្យមានរបៀបហ្នឹងពីព្រោះគេមិនបានគិតអំពីផលប្រយោជន៍រួមរបស់ពលករចំណាក់ស្រុកបាទលោកស្រីសូមឆ្លេះលោកស្រីប៉ុណ្ណេះសិនសូមអនុញ្ញាតពីលោកស្រីទទួលសំណួរមួយពីខេត្តកំពង់ធំលោកសុនធុនបាទសូមជម្រាបសួរលោកសុនធុនសូមជើញសំណួររបស់លោកបាទជម្រាបសួរលោកកែមដាបាទជម្រាបសួរជាមួយទទួលចំពោះប្រទេសគេដែលចំណាក់ស្រុកហ្នឹងខ្ញុំមិនទូមិនអស់ទេពួកស្រុកគេគេមានមុខរបរច្រើនគេទៅធ្វើកិច្ចការនៅស្រុកគេដើម្បីបានប្រាក់ចំណូលខ្ពស់ជាងប៉ុន្តែត្រឹមខ្មែរវានេះចំណាក់ស្រុកហ្នឹងវាដោយសារតែនៅក្នុងស្រុកហ្នឹងវាមានការងារធ្វើបញ្ចប់រាល់ហើយប្រាក់ចំណូលมันស្ថិតទេតែជាពិសេសជាពាក្យធានាគេឯកជនច្រើនរាប់មិនអស់អញ្ចឹងហើយបានសុខចិត្តឲ្យមនុស្សក្នុងសមាជិកគ្រួសារមួយមួយហ្នឹងទៅប្រកបមុខរបរនៅស្រុកថៃឡង់ស្រុកផ្សេងៗហ្នឹងដើម្បីដោះបំណុលអញ្ចឹងតែលោកជាមានយុទ្ធសាស្ត្រដោះស្រាយយ៉ាងម៉េចទៅខាងមុខទៅដោះស្រាយទៅមិនក៏ឲ្យខ្វាយយើងចំណាក់ស្រុកច្រើនដោយថាថៃកាត់ពីថៃទៅឲ្យហើយទៅកម្លាំងពលកម្មនៅស្រុកគេយើងទៅស្រុកគេហ្នឹងគឺអត់មានយកជំនាញទេតែលោកកម្លាំងពលកម្មអត់មានចំណេះទេមានតែកម្លាំងដៃទេអញ្ចឹងខ្ញុំមានយោបល់ប៉ុណ្ណឹងគ្រូបាទសូមអរគុណលោកសុនធនបាទសូមចេញលោកស្រីមួយសុខជាការត្រឹមត្រូវណាពលករចំណាក់ស្រុកគឺមិនមែនគឺទៅដើម្បីរកការងារធ្វើដើម្បីសេដ្ឋកិច្ចរបស់ខ្លួននិងសេដ្ឋកិច្ចគ្រួសាររបស់ខ្លួនហើយពលករចំណាក់ស្រុកដែលអត់មានមុខវិជ្ជាអ្វីជំនាញអ្វីទាំងអស់នោះគឺទៅដោយប្រថុយប្រថានហើយដោយសារភាពក្រីក្រនៅរបស់ខ្លួនហើយនឹងគ្រួសាររបស់ខ្លួនភាពក្រីក្រនោះរហូតទៅដល់បាត់បង់ដីធ្លីរហូតដល់លក់ស្រែចម្ការលក់គោក្របីទាំងអស់អស់លីងចាអញ្ចឹងបានយើងត្រូវចាប់ផ្ដើមទី1គឺត្រូវតែធានាថាប្រជាពលរដ្ឋយើងចាប់ពីកុមារភាពទទួលបានការអប់រំជាគ្រឹះមូលដ្ឋានបន្តការសិក្សារហូតទៅដល់បើសិនជាមិនចប់ការសិក្សាដោយផ្នែកទី9ទេយ៉ាងហោចណាស់ក៏មានការបណ្ដុះបណ្ដាលចំណេះវិជ្ជាមួយឲ្យត្រឹមត្រូវជាពិសេសនៅឯយុវជនយើងនៅឯតំបន់ឆ្ងាយណាជំនាញរបស់ពលកររបស់យើងត្រូវតែធានាតាំងពីនៅក្នុងប្រទេសជាតិនោះហើយបើធ្វើបានលូត្រាតែកម្មវិធីសិក្សានៃនឹងការអប់រំរបស់កុមាររបស់យើងយុវជនរបស់យើងមានការធានាពីរាជរដ្ឋាភិបាលកម្មវិធីសិក្សាទាំងឡាយនេះគឺជាកម្មវិធីសិក្សាដែលត្រូវតែសមស្របផងជាមួយភាសាការងារនៅអាស៊ាននិងប្រទេសដទៃទៀតចា៎កម្មវិធីសិក្សានេះធ្វើបានលូត្រាតែថាវិការនេះសម្រាប់ការអប់រំនៅប្រទេសនីមួយនេះនេះជាថាវិការដែលគ្រប់គ្រាន់សម្រាប់ឲ្យមានគុណភាពនៃការសិក្សាគុណភាពនៃការការស្រាវជ្រាវផងហើយនៅបច្ចេកវិទ្យាដើម្បីស្របទៅនឹងភាសាការងារនៅអាស៊ានក៏សំខាន់បំផុតគឺយើងទប់កុំឲ្យពលកររបស់យើងធនធានមនុស្សរបស់យើងចេញទៅក្រៅពីព្រោះបើសិនជាធនធានមនុស្សដែលមានពលមានបញ្ញាចំណេះចេះដឹងមានបច្ចេកទេសត្រូវតែទុកនៅប្រទេសជាតិយើងដើម្បីឲ្យមកឲ្យចំណេញនៅសេដ្ឋកិច្ចនៅប្រទេសជាតិយើងដែលយើងរហូតដល់ពេលរយៈពេលជាង20ឆ្នាំនេះយើងឃើញថាឥឡូវចំនួននៃពលករចំណាក់ស្រុកនៅប្រទេសកម្ពុជាជាពិសេសទៅថៃនោះធ្ងន់ទៅហើយរដ្ឋាភិបាលរបស់យើងគឺទៅជាមានមោទនភាពនៅក្នុងពេលដែលបានបញ្ជូនពលករចំណាក់ស្រុកចេញទៅថ្មីនេះបានបញ្ជូនពលកររបស់យើងជាស្ត្រីទៅធ្វើការងារនៅតាមផ្ទះនៅហុងកុងហើយបានចុះហត្ថលេខាចង់ឲ្យទៅដល់ជប៉ុនទៅហើយនេះមិនមែនជាមោទនភាពទេនេះជាការបរាជ័យនៃការដំណោះស្រាយនៅក្នុងប្រទេសដើម្បីរកការងារជូនពលរដ្ឋយើងជាពិសេសយុវជនរបស់យើងនៅក្នុងប្រទេសជាតិយើងអញ្ចឹងយើងខាតសេដ្ឋកិច្ចយើងហើយចឹងហើយបានជាយើងនិយាយហើយម្ដងហើយម្ដងទៀតលុះត្រាតែមានការ
ផ្លាស់ប្ដូរនៅការដឹកនាំនៅក្នុងប្រទេសរបស់យើងហើយជាពិសេសគឺថាសម្អាតទាំងអស់នៅក្នុងប្រព័ន្ធនៃការសេវាទាំងឡាយដែលពាក់ព័ន្ធជាមួយនឹងពលករចំណាក់ស្រុកចាប់ពីនេះទៅហើយពលករចំណាក់ស្រុករបស់យើងពេលណាគាត់ត្រឡប់មកពីប្រទេសចាប់ការងាររបស់គាត់គាត់ចង់មកចូលមកផ្ទះវិញមកប្រទេសកម្ពុជារបស់យើងវិញតើអ្វីដែលគាត់ចេះដឹងហើយពលករចំណាក់ស្រុកយើងគាត់ទៅធ្វើការងារផ្សេងផ្សេងទៀតនៅប្រទេសដទៃទៀតគឺឧទាហរណ៍ជាពិសេសនៅកូរ៉េគាត់មានបច្ចេកទេសហើយគាត់ខ្ពស់ហើយក៏ប៉ុន្តែបើសិនជាគាត់ចាប់ការងារហើយគាត់ត្រឡប់មកប្រទេសយើងវិញគាត់អត់មានការងារអីធ្វើទេចាពីព្រោះនៅក្នុងផ្សារការងារនៅប្រទេសកម្ពុជាយើងជាផ្សារការងារមួយដ៏តូចហើយនឹងយើងឃើញថាសេដ្ឋកិច្ចការវិនិយោគទាំងឡាយនៅប្រទេសកម្ពុជារបស់យើងគឺទំនួលធ្ងន់គឺពឹងពាក់ទៅលើការវិនិយោគបរទេសទាំងអស់បាទនេះគឺនឹងទៅខ្លាយទៅជាវិបត្តិធំណាស់ជាពិសេសឥឡូវនេះមកប្រទេសចិនមកចូលដល់ប្រទេសកម្ពុជាយើងធ្ងន់ធ្ងរណាស់ហើយគេមិនយកពលកររបស់យើងជាខ្មែរទេគេយកពលកររបស់គេតែជាជនជាតិរបស់គេបាទលោកសិចបើសិនជាយើងមើលប្រៀបធៀបពីពលករចំណាក់ស្រុកនៅក្នុងប្រទេសអាស៊ានទាំង10រួមទាំងកម្ពុជាផងតើការប្រៀបធៀបឬក៏បើសិនជានិយាយពីបរិមាណខ្មែរយើងច្រើនដែរបាទហើយបើសិនជានិយាយពីគុណភាពវិញតើមានលក្ខណៈយ៉ាងណាដែលយើងពិបាកនឹងប្រកួតប្រជែងជាមួយគេទាំងដូចថាចំណេះដឹងទាំងវប្បធម៌ឬក៏ទាំងអ្វីផ្សេងផ្សេងទៀតដែលលោកស្រីបានសង្កេតឃើញហើយតើគួរធ្វើម៉េចប្រទេសអាស៊ានទាំង10ហ្នឹងតើគួរធ្វើការយកចិត្តទុកដាក់ទៅលើរឿងអីមួយពីរដំបូងគេដែលជាចាំបាច់ការប្រកួតរវាងនៅក្នុងផ្សារការងារនេះគេប្រកួតទៅលើអ្វីគេប្រកួតទៅលើចំណេះដឹងគេប្រកួតទៅលើបច្ចេកទេសវិជាគេប្រកួតទៅលើបច្ចេកទេសហើយនឹងធនធានមនុស្សចាបើសិនជាធនធានមនុស្សនៅប្រទេសកម្ពុជាយើងការខ្វះខាតនោះគឺធ្ងន់ធ្ងរណាស់បច្ចេកវិទ្យាផងភាសាផងឯកទេសផងគឺមកប្រជែងជាមួយនឹងពលកររបស់គេនៅអាស៊ីនៅថៃនៅម៉ាឡេស៊ីនៅសិង្ហបុរីពលធ្វើអត់តាន់គេទេអញ្ចឹងហើយបានជាទូបីជានៅអាស៊ានគេមានកម្មវិធីសេដ្ឋកិច្ចថ្មីថ្មីនេះដើម្បីទទួលយកមានផ្សារការងារនេះគឺអត់មានព្រំដែនគេបើកចំហសម្រាប់ទទួលយកពលករចំណាក់ពលករក៏ប៉ុន្តែជាពលករដែលមានឯកទេសអញ្ចឹងមានន័យថាចំពោះពលករខ្មែរយើងគឺចូលនៅក្នុងឆកឱកាសយកអត់បានទេគឺយើងចាញ់គេហើយលោកសិនមានប្រសាសន៍ពីរឿងអប់រំនៅក្នុងមួយផ្នែកនៃការអធិប្បាយរបស់លោកស្រីពីដើមមកនិយាយពីរឿងអប់រំនេះតើផ្នែកអប់រំនោះអប់រំនៅក្រៅប្រទេសឬក៏ក្នុងប្រទេសឬក៏ផ្នែកទៅលើស្អីខ្លះអប់រំគឺយើងចាប់ដើមតាំងពីកុមារដ្ឋានហ៎បាទចាតាំងពីយើងនិយាយអំពីធនធានមនុស្សយើងត្រូវបញ្ចប់ការសិក្សានៅបឋមសិក្សាទៅដល់ឧត្តមសិក្សាហើយទៅដល់ជាន់ខ្ពស់យ៉ាងហោចយើងបាន9ឆ្នាំបាទអញ្ចឹងពលករចំណាក់ស្រុករបស់យើងគាត់អត់បានទេ9ឆ្នាំហ្នឹងបាទទោះបីជាគាត់បាន9ការសិក្សាបាន9ឆ្នាំគាត់ឡើងទៅដល់សាកលវិទ្យាល័យអ្នកឯកទេសអ្នកពលករចំណាក់ស្រុកយើងខ្លះនៅកូរ៉េគាត់ជានិស្សិតទៅទៀតក៏ប៉ុន្តែគាត់អត់មានជំនាញពីព្រោះมันព្រមតែយើងចេះទេការអប់រំជារួមនឹងគឺជាគ្រឹះហើយក៏ប៉ុន្តែផ្សារការងារគេត្រូវការឧទាហរណ៍គេត្រូវការបច្ចេកទេសអ្នកជាងគេអេនជីញ៊ែរបាទណាគេត្រូវការវិស្វករគេត្រូវការបណ្ឌិតគេត្រូវការវិជ្ជាបណ្ឌិតបច្ចេកទេសខាងមើលនេះមើលនោះណាយើងអត់មានទេអញ្ចឹងហើយបានជាយើងឃើញថានៅវិស័យសំណង់នៅប្រទេសថៃនេះគឺយកពលករចំណាក់ស្រុកយើងច្រើនណាក៏ប៉ុន្តែគាត់មិនមែនជាមេជាងទេគាត់ជាអ្នកលើកឥតទេចាគាត់ជាពលករចំណាក់ដែលការងារដែលកូនចៅចាស់ថៃគេម៉ាឡេរបស់គេឥណ្ឌូនេស៊ីក្តីខាងកូរ៉េក្តីគេអត់ធ្វើទេការងារហ្នឹងចាយើងឃើញថានៅខាងនិយាយអំពីវិស័យកសិកម្មថាយើងជាពលករកសិកម្មនេះក៏ប៉ុន្តែយើងធ្វើអីចាបាទលោកស្រីសូមអរគុណច្រើនបាទសូមស្លេះលោកស្រីឲ្យទទួលសំណួរមួយពីខេត្តតាកែវលោកសានបាទលោកសានសូមជំរាបសួរសូមអញ្ជើញសំណួររបស់លោកបាទ
បាទសូមជម្រាបសួរលោកខេមរាបាទជម្រាបសួរបាទបាទហើយសូមជម្រាបសួរវិក្កមលោកត្រីមូសុហួរបាទចាជម្រាបសួរបាទខ្ញុំមានសេចក្តីសោមនស្សរីករាយណាស់ដែលបានលោកត្រីមូសុហួរជាវិក្កមបានយកចិត្តទុកដាក់ចំពោះពលករខ្មែរយើងដែលចំណាក់ទៅណាចាបាទខ្ញុំបានគាត់ជាពលករមួយរូបដែរដែលធ្លាប់ទៅប្រទេសថៃតែបាទអឺចេះអ្នកខ្ញុំដែលចោះឈ្មោះទៅតាមក្រុមហ៊ុនដែលផ្សាយទៅតាមពោវិជ្ជពោអីហ្នឹងគាត់ផ្សាយទៅតាមពោវិជ្ជខ្ញុំគាត់ដាក់ពាក្យទៅតាមក្រុមហ៊ុនហើយក្រុមហ៊ុនទាំងពីរលើកដែលខ្ញុំបានទៅហ្នឹងគឺគាត់បោកខ្ញុំទាំងអស់ចាអញ្ចឹងខ្ញុំចង់សួរថាក្រុមហ៊ុនដែលនៅស្រុកខ្មែរយើងតើក្រុមហ៊ុនណាដែលមានអាជ្ញាច្បាប់ច្បាស់លាស់អឡូបាទបាទបាទសូមជួយបាទចង់ដឹងថាក្រុមហ៊ុនណាដែលមានអាជ្ញាប័ណ្ណច្បាស់លាស់ដែលទទួលស្គាល់ពីក្រសួងការងារនឹងច្បាស់លាស់បាទខ្ញុំចង់ដឹងប៉ុណ្ណឹងហើយទីមួយទៀតខ្ញុំឃើញអ្នកដឹកនាំនៅប្រទេសគេណាគេទៅដល់ប្រទេសថៃម្ដងគេយកចិត្តទុកដាក់ណាគេផ្ដាំផ្ញើប្រទេសគេនឹងអំពីពលករគេចំណាក់គ្រប់ទូយ៉ាងដូចជាប្រទេសឡាវប្រទេសថៃម៉ាតែដល់ឯខ្មែរយើងគឺមិនដែលនិយាយពីពលករខ្មែរយើងនឹងគឺប៉ុណ្ណឹងទៀតបាទចឹងសូមអរគុណលោកសានបាទសូមអរគុណសូមអញ្ចឹងសូមជួយលោកសានមួយសូមចាលោកសានបើសិនជានិយាយអំពីច្បាប់ហើយខ្ញុំជាអ្នកតំណាងរាស្ត្រខ្ញុំបានធ្វើសរសេរលិខិតច្រើនណាស់ពីខ្ញុំនៅប្រទេសកម្ពុជារបស់យើងក្នុងនាមជាអ្នកតំណាងរាស្ត្រទៅក្រសួងកាងារបើយើងនិយាយអំពីបែបបទនៃច្បាប់គឺមានគ្រប់គ្រាន់ទាំងអស់ត្រូវតែមានការទទួលស្គាល់ពីក្រសួងកាងារនៅក្រុមហ៊ុននីមួយៗមានទាំងអស់បែបបទក៏ប៉ុន្តែបញ្ហាគឺថានៅការអនុវត្តទៅវិញទេយើងដឹងហើយឬថាមានក្រុមហ៊ុនមួយចំនួនទោះបីជាគាត់មានការទទួលស្គាល់ពីខាងក្រសួងកាងាររហូតទៅដល់មានត្រូវដាក់ទុនមួយចំនួនសម្រាប់ឲ្យធានាក៏ដោយក៏ប៉ុន្តែវាមានអំពើពុករលួយនៅក្នុងប្រព័ន្ធហ្នឹងអញ្ចឹងហើយបើខ្ញុំនិយាយមុនដំបូងបំផុតខ្ញុំនិយាយអំពីអំពើពុករលួយចាដើម្បីមានបោះសម្អាតបានគឺលុះត្រាតែស្ថាប័នរបស់យើងរាជរដ្ឋាភិបាលធានាឲ្យបានការមានការបោះសម្អាតយើងមិនឃើញមានការធានានឹងហើយលើថ្មីថ្មីនេះខ្ញុំមានការព្រួយបារម្ភមែនទែននៅក្នុងចំណោមក្រុមហ៊ុនដែលបានដឹកពជាស្ត្រីយើងទៅហុងកុងនោះគឺមានក្រុមហ៊ុនយ៉ាងតិចណាស់មួយដែលធ្លាប់មានប្រព្រឹត្តអំពើធ្ងន់ធ្ងរណាស់រំលោភបំពានធ្ងន់ធ្ងរណាស់ដល់ពលករជាស្ត្រីរបស់យើងជាក្រុមហ៊ុនដែលមានឈ្មោះនៅក្នុងបញ្ជីខ្មៅឥឡូវគាត់ត្រឡប់មកវិញគាត់អស់រយៈពេលប្រហែលឆ្នាំមកហើយក៏ប៉ុន្តែដល់ថ្មីថ្មីនេះគាត់បានជាក្រុមហ៊ុនដែលដឹកស្ត្រីយើងជាផ្លូវការទៅហុងកុងថ្មីថ្មីហ្នឹងអញ្ចឹងហើយបានជាប្រព័ន្ធទាំងអស់នេះគឺជាប្រព័ន្ធដែលមានមិនទាន់ស្អាតស្អំទេរហូតពីព្រោះមន្ត្រីរបស់យើងនៅក្នុងក្រសួងកាងារមិនគ្រប់គ្រាន់ដើម្បីធានាថាអាចទៅមើលនៅទីកន្លែងដែលក្រុមហ៊ុននៅធ្វើកាងារហើយយើងត្រូវចាប់ដើមតើបោះសម្អាតក្រុមហ៊ុននឹងរបៀបណាតាំងពីនៅប្រទេសកម្ពុជាយើងមកហើយការទទួលខុសត្រូវរបស់ក្រុមហ៊ុននោះទាំងអស់នោះគឺត្រូវតែមានការទទួលខុសត្រូវនៅចំពោះមុខច្បាប់តែបើសិនជាតុលាការយើងមិនឯករាជ្យទេអ្នកដែលរងគ្រោះគឺពលករចំណាក់ស្រុកដដែលអញ្ចឹងត្រូវតែមានការផ្លាស់ប្ដូរនៅការដឹកនាំនៅក្នុងប្រទេសជាតិយើងបាទសូមអរគុណលោកស្រីមូសុខួរបាទអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VOA VOA បាទអស់លោកស្រីនេះជាកម្មវិធី Hello VOA មានការពិភាក្សាអំពីបញ្ហាពលករចំណាក់ស្រុកនិងការបដិញ្ញាចិត្តរបស់ក្រុមមេដឹកនាំអាស៊ានហើយលោកស្រីមូសុខហួរជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាអ្នកតំណាងរាស្ត្រជាវាគ្មិននៅរាត្រីនេះសូមផ្ញើសំណួរតាមរយៈ Facebook និងតាមទូរស័ព្ទលេខ012515194ចូលមកកាន់កម្មវិធីដើម្បីសួរសំណួរបាទលោកស្រីមូសុខហួរបានបញ្ជាក់ពីលើកមុនថាมันមានច្បាប់ដូចថាមានតែការបដិញ្ញាចិត្តរបស់មេដឹកនាំអាស៊ានប៉ុន្តែมันមានការធ្វើច្បាប់តើមើលទៅបញ្ហានេះ
នឹងអាចឲ្យមានការធ្វើជារឿងលបលាយទៅលើបញ្ហាច្រើនហើយធ្វើឲ្យពលករចំណាក់ស្រុកនឹងមានបញ្ហាអ្វីខ្លះទៀតបន្ថែមពីលើអ្វីដែលលោកស្រីបានបញ្ជាក់ខាងដើមបាទសូមជួយយើងឃើញហើយថាការបដញ្ញាចិត្តជារឿងមួយទេបដញ្ញាចិត្តហើយត្រូវការយកការបដញ្ញាចិត្តហ្នឹងទៅចងជាច្បាប់ដើម្បីឲ្យរដ្ឋាភិបាលនីមួយៗហ្នឹងធានាជាច្បាប់ហើយទទួលខុសត្រូវជាច្បាប់នៅពេលដែលពលករចំណាក់ស្រុកយើងលោកមានបញ្ហាឬមួយក៏មុនលោកមានបញ្ហាទៅទៀតនោះអញ្ចឹងហើយបានជាការបដញ្ញាចិត្តនៃរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាយើងត្រូវតែជំរុញឲ្យរដ្ឋាភិបាលនៃអាស៊ានដទៃទៀតយើងឃើញថាឥណ្ឌូនេស៊ីគេចង់ឲ្យការបដិញ្ញាចិត្តនឹងខ្លាយទៅជាច្បាប់មានការទទួលខុសត្រូវធានាជាច្បាប់ក៏ប៉ុន្តែប្រទេសហ្វីលីពីនគេអត់ចង់បានចឹងទេសិង្ហបុរីគេអត់ចង់បានចឹងទេម៉ាឡេស៊ីគេអត់ចង់បានចឹងទេឧទាហរណ៍ដូចជាតម្លៃប្រាក់ឈ្នួលគេយើងត្រូវតែធានាថាយ៉ាងតិចណាគឺកំណត់ប៉ុន្មានជាផ្លូវច្បាប់តែម្ដងបើសិនជាមិនអញ្ចឹងទេពលករចំណាក់ស្រុកយើងនៅប្រទេសនីមួយៗខកខកគ្នាអញ្ចឹងតម្លៃនឹងខកខកគ្នាហើយបើសិនជាអត់មានដាក់ក្នុងច្បាប់តាមតែតាមក្រុមហ៊ុនគេចរចាឲ្យយើងហ្នឹងចាអញ្ចឹងអ្នកដែលខាតគឺពលករចំណាក់ស្រុកហ្នឹងឯងចាហើយពេលណាឧទាហរណ៍ដូចជាពេលមានការទទួលខុសត្រូវនៅក្នុងពេលស្លាប់នៅពេលមានគ្រោះថ្នាក់យើងអត់មានស្តង់ដារនៅអាស៊ានហ្នឹងតើត្រូវតែធានាថាក្រុមហ៊ុននោះត្រូវទទួលខុសត្រូវដល់កម្ពុជាហើយសូមអរគុណដែលលោកស្រីបានជើញចូលរួមនៅក្នុងកម្មវិធី Hello VA ទៅចែកអំពីបញ្ហាពលករចំណាក់ស្រុកហើយនឹងការបដិញ្ញារបស់មេដឹកនាំអាស៊ានកម្មវិធី Hello VA ដល់ទីបញ្ចប់តែប៉ុណ្ណេះសូមជម្រាបលាលោកស្រីហើយសូមជម្រាបលាបងប្អូនជនរួមជាតិបាទសូមជម្រាបលាអស់លោកអ្នកស្ដាប់បាទសូមអស់លោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកដំណាក់តទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមជើញលោកអគុណស្ម័គ្រក្តីពិសេសសហរដ្ឋអាមេរិកស៊ើបអង្កេតអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកកាលពីឆ្នាំ2016បានពិភាក្សាជាមួយពួកអ្នកច្បាប់របស់ប្រធានាធិបតីដូណាល់ ត្រាំអំពីលទ្ធភាពនៃការសម្ភាសន៍ប្រធានាធិបតីរូបនេះភាគីទាំងពីរនេះបានជួបគ្នាកាលពីខែមុនក៏ប៉ុន្តែបើតាមពួកជនដែលដឹងអំពីរឿងនេះថាមិនទាន់មានសេចក្តីលម្អិតនៃលទ្ធភាពនៃការសម្ភាសន៍នេះនៅឡើយទេលោក Robert Mueller អតីតនាយក FBI បានធ្វើការស៊ើបអង្កេតរឿងនេះច្រើនខែមកហើយហើយរហូតមកដល់ពេលនេះបានធ្វើការចាប់ប្រកាន់ប្រឆាំងនឹងមនុស្ស4នាក់ដែលមានរួមបញ្ចូលលោក Paul Manafort អ្នកចាត់ចែងការឃោសនាបោះឆ្នោតរបស់ប្រធានាធិបតី Trump និងលោក Michael Flynn អតីតទីប្រឹក្សាសន្តិសុខជាតិពួកអ្នកស៊ើបអង្កេតក៏ពិនិត្យមើលដែរថាតើប្រធានាធិបតី Trumpបានខិតខំព្យាយាមរៀបរៀងការងាររបស់ FBI ឬទេដោយបានដកលោកអតីតនាយក James Comey ចេញពីតំណែងនោះគណៈកម្មការនិយ័តកម្មធម្មពលសហព័ន្ធហៅកាត់ថា FERC បានចានចោលសំណើមួយរបស់លោក Rick Perry រដ្ឋមន្ត្រីក្រសួងធម្មពលសហរដ្ឋអាមេរិកដែលឲ្យស្នើលើកកម្លាំងឧស្សាហកម្មធ្យូងថ្មនិងធម្មពលបរមាណុទីភ្នាក់ងារឯករាជ្យនេះខាងធម្មពលបាននិយាយការពិធីការចាំសម្ញ្ញថាលោក Perry គ្មានជោគជ័យក្នុងការបង្ហាញអំពីសារៈសំខាន់ការចាំបាច់ដើម្បីផ្តល់ប្រាក់ជំនួយដល់រោងចក្រធ្យូងថ្មនិងរោងចក្របរមាណុដើម្បីរក្សាឲ្យមានភាពទុកចិត្តបាននិងភាពគ្មានទ្រព្យទ្រង់នៃវិស័យអគិសនីរបស់សហរដ្ឋអាមេរិកនោះរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងផ្អាកគម្រោងការពារជនជាតិអេលសាវ៉ាដ័រប្រហែល 262,500 នាក់ពីការបញ្ជូនចេញពីសហរដ្ឋអាមេរិក
ជនជាតិអែលសាវ៉ាដ័រទាំងនេះបានរស់នៅក្នុងសហរដ្ឋអាមេរិកជិត2ទសវត្សរ៍មកហើយនេះបើយោងតាមការប្រកាសរបស់មន្ត្រីរដ្ឋបាលជាន់ខ្ពស់កាលពីថ្ងៃច័ន្ទម្សិលមិញគម្រោងឋានៈដែលមានការការពារបណ្ដោះអាសន្នដែលហៅជាភាសាអង់គ្លេសថា temporary protected status នេះបានការពារជនជាតិអែលសាវ៉ាដ័ររាប់សែននាក់ពីការបញ្ជូនចេញពីសហរដ្ឋអាមេរិកក្រោយពីមានគ្រោះថ្នាក់រំជួយផែនដីដបបំផ្លិចបំផ្លាញបានកាត់មានឡើងកាលពីឆ្នាំ2001មកគម្រោងការនេះនឹងបញ្ចប់នៅថ្ងៃទី9ខែកញ្ញាឆ្នាំ2019ខាងមុខនេះនៅថ្ងៃដែលគម្រោងនេះនឹងបញ្ចប់អ្នកដែលបានរស់នៅនឹងធ្វើការស្របច្បាប់នៅក្នុងសហរដ្ឋអាមេរិកអស់ជិត2ទសវត្សរ៍កន្លងមកនេះនឹងទទួលបានឋានៈជាជនអន្តោប្រវេសន៍វិញប្រសិនបើឋានៈជាជនអន្តោប្រវេសន៍របស់ពួកគេនេះនៅមានសុពលភាពឋានៈជាជនអន្តោប្រវេសន៍នេះជាឋានៈដែលពួកគេមានមុនពេលពួកគេទទួលបានឋានៈដែលមានការការពារបណ្ដោះអាសន្ននេះពួកគេក៏មានជម្រើសក្នុងការដាក់ពាក្យដើម្បីទទួលបានផលប្រយោជន៍អន្តោប្រវេសន៍ផ្សេងទៀតផងដែរដូចជាទិដ្ឋាការដែលផ្អែកលើគ្រួសារឬក៏ការងារជាដើមការសម្រេចរបស់រដ្ឋាភិបាលអាមេរិកក្នុងការផ្អាកគម្រោងការនេះនឹងស្ទើរតែធ្វើឲ្យជនជាតិអែលសាវ៉ាដ័រមួយចំនួនខ្លាចជាជនរស់នៅខុសច្បាប់ហើយធ្វើឲ្យពួកគេងាយរងគ្រោះនឹងការបញ្ជូនចេញពីសហរដ្ឋអាមេរិកភ្លាមៗនៅក្នុងការពិនិត្យឡើងវិញដែលក្រុងធ្វើជាទៀងទាត់ទៅលើលក្ខខណ្ឌនៅក្នុងប្រទេសអែលសាវ៉ាដ័ររដ្ឋបាលរបស់លោកត្រឹមបានកំណត់ថាស្ថានភាពនៅក្នុងប្រទេសអែលសាវ៉ាដ័រមានលក្ខណៈប្រសើរក្រំបានឡើងវិញក្រុមបានឡើងវិញហើយពីគ្រោះថ្នាក់មហន្តរាយធម្មជាតិទាំងនោះដែលធ្វើឲ្យជនជាតិអែលសាវ៉ាដ័រនៅក្នុងប្រទេសអាមេរិកអាចត្រឡប់ទៅកាន់ប្រទេសកំណើតរបស់ពួកគេវិញបាននេះបើតាមការបញ្ជាក់របស់មន្ត្រីរដ្ឋបាលជាន់ខ្ពស់មួយរូបប្រាប់អ្នកសារព័ត៌មាននានានៅក្នុងការឆ្លើយឆ្លងតាមប្រព័ន្ធអ៊ីនធឺណិតកាលពីព្រឹកថ្ងៃច័ន្ទម្សិលមិញកងកម្លាំងយោធានៃប្រទេសសេរីបាននិយាយថាកងកម្លាំងអ៊ីស្រាអែលបានបាញ់មីស៊ីលមួយចំនួននៅថ្ងៃអង្គារនេះជាពុតកាន់ដែនដីសេរីដែលមានរួមបញ្ចូលតំបន់មួយនៅទិសអេសានទីក្រុងដាម៉ាស់ផងដែរកងទ័ពសេរីបានថ្លែងថាពួកគេបានបាញ់ទម្លាក់មីស៊ីលខ្លះនៅពេលដែលមីស៊ីលឯទៀតបានបណ្ដាលឲ្យមានការខូចខាតនៅជុំវិញកន្លែងយោធាមួយក្នុងតំបន់ឃូទេហ្វេកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com